សូមក្រាបថ្វាយបង្គំព្រះធរានុត្រៈគ្រប់ព្រះអង្គស្ថិតគ្រប់សក្ការៈបងប្អូនជំនុំជាតិជាទីគោរពស្រឡាញ់នៅមុននេះបន្តិចខ្ញុំប្រកាសណាខ្ញុំបានសម្រេចតាមសំណើរបស់គណៈប្រចាំការនៃគណៈកម្មការជាតិប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19 ទាក់ទងនឹងដំណើរការចាក់វ៉ាក់សាំងការចាក់វ៉ាក់សាំងរបស់យើងបានធ្វើឡើងជាបន្តបន្ទាប់ក្នុងពេលវេលានេះជំងឺកូវីដនៅក្នុងតំបន់និងនៅទីកន្លែងមួយចំនួនកំពុងតែចាប់រឹបឡើងវិញប្រសិនបើយើងមិនមានវិធានការជាក់លាក់ដើម្បីគ្រប់គ្រងទៅលើការចាក់វ៉ាក់សាំងនេះទេ អាចមានការគិតខុសហើយនឹងអាចនឹងឈានទៅដល់គ្រោះថ្នាក់ដែលអាចកើតឡើងជាជាក់ថាហេតុសម្រាប់សុខភាពប្រជាពលរដ្ឋកម្ពុជារបស់យើងវ៉ាក់សាំងគឺជាជម្រើសតែមួយគត់ដែលនឹងជួយយើងកាត់បន្ថយការឆ្លងឬការឆ្លងហើយ តែមិននាំទៅដល់ភាពធ្ងន់ធ្ងរនៅក្នុងស្មារតីនេះខ្ញុំប្រកាសណាខ្ញុំបានសម្រេចទី1ការចាក់ដូសទី4ដល់កុមារអាយុចាប់ពី3ឆ្នាំដល់ក្រោម5ឆ្នាំនេះគឺជាការចាក់សម្រាប់កុមារដើម្បីការពារពួកគេ ព្រមរាល់ពេលនេះគឺយើងមិនតាន់មានកំណត់សម្រាប់ការចាក់ឲ្យកុមារអាយុដូសទី4ដែលមានអាយុពី3ឆ្នាំដល់5ឆ្នាំនោះទេទី2ការចាក់វ៉ាក់សាំងដូសទី5ដល់កុមារអាយុពី5ឆ្នាំដល់ក្រោម12ឆ្នាំនិងទី3 ការចាក់វ៉ាក់សាំងដូសទី6ជូនដល់មន្ត្រីរាជការជួរមុខអាជ្ញាធរនិងប្រជាជនទូទៅនេះជាការរៀបចំដើម្បីធានាសុវត្ថិភាពសុខភាពរបស់ប្រជាពលរដ្ឋរបស់យើងហើយខ្ញុំប្រកាសណាខ្ញុំក៏ឯកភាពជាមួយនឹងគោលការណ៍ការស្នើឡើងអំពីរបៀប បន្តសម្រាប់ដំណើរការចាក់វ៉ាក់សាំងគឺត្រូវធ្វើរយៈពេល6ខែម្ដងបន្ទាប់ពីដូសចុងក្រោយដែលត្រូវបានទទួលធ្វើយ៉ាងដូច្នេះទើបយើងធានាបានថាប្រជាជនរបស់យើងមានភាពសាមគ្គីរឹងមាំបើមិនដូច្នោះទេបន្ទាប់ពីរយៈពេលនោះ វ៉ាក់សាំងចុះខ្សោយងាយស្រួលនឹងទទួលវ៉ាក់ភាពសាមសហគមន៍ភាពសាមនៅក្នុងខ្លួនរបស់បុគ្គលម្នាក់ៗចុះខ្សោយងាយស្រួលនឹងការវាយលុកដោយជំងឺជាពិសេស COVID-19 ដែលកំពុងនៅមានវត្តមាននៅទូទាំងពិភពលោករាប់ទាំងនៅកម្ពុជាយើងផងដែរ ខ្ញុំប្រកាសណាខ្ញុំសូមយកឱកាសនេះអំពាវនាវចំពោះប្រជាពលរដ្ឋទាំងអស់អ្នកដែលមិនទាន់បានទទួលដូសទី3ត្រូវតែខិតខំមកទទួលដូសទី3ហើយអ្នកដែលទទួលបានដូសទី3រួចហើយឥឡូវនេះយើងចាប់ផ្ដើមសម្រាប់កុមារគឺយើងចាក់ដូសទី4 ដែលមានអាយុ3ទៅ5ឆ្នាំហើយកុមារអាយុពី5ឆ្នាំដល់ក្រោម12ឆ្នាំយើងនឹងចាក់ដូសទី5ហើយសម្រាប់ប្រជាពលរដ្ឋទូទៅអាជ្ញាធរកម្លាំងប្រាវុធនិងមន្ត្រីជួរមុខត្រូវចាក់ដូសទី6ហើយត្រូវកំណត់ជាក់លាក់អំពីផែនការសម្រាប់វ៉ាក់សាំង គឺបន្ទាប់ពីការទទួលវ៉ាក់សាំងចុងក្រោយ6ខែគឺត្រូវទៅរកវ៉ាក់សាំងជាបន្តទៀត
គណៈកម្មការជាតិចំពោះកិច្ចសម្រាប់ការចាក់វ៉ាក់សាំងនៅទូទាំងប្រទេសត្រូវរៀបចំផែនការនេះជាមួយនឹងគ្រប់ទីកន្លែងដើម្បីបើកយុទ្ធនាការចាក់វ៉ាក់សាំងសម្រាប់ប្រជាជនរបស់យើងធ្វើយ៉ាងដូច្នេះគឺនេះជាការកិច្ចការដើម្បីការពារទុកជាមុនសម្រាប់ហានិភ័យដែលបាននឹងកំពុងកើតឡើងនៅក្រៅប្រទេស នឹងប្រទេសនៅក្នុងតំបន់របស់យើងផងដែរកង្វល់ធំរបស់យើងមិនមែនបញ្ហាខ្វះវ៉ាក់សាំងនោះទេក៏ប៉ុន្តែបញ្ហាស្ថិតនៅត្រង់ថាប្រជាពលរដ្ឋមួយចំនួនគឺមិនមកទទួលវ៉ាក់សាំងប៉ុន្តែខ្ញុំប្រកាសណាខ្ញុំនៅតែជឿជាក់ថាសម្រាប់កុមារនឹងមកទទួលនិងអ្នក ដែលគិតគូរអំពីសុខភាពរបស់ខ្លួននិងមកទទួលនៅពេលវេលាបំរែបំរួលហើយកូវីដ19អាចប្រែធាតប្រែរូបផ្លែងភាពទៅជារូបរោគកាចសាហាវជាងនេះក៏យើងអាចទប់ទល់បានដោយសារយើងមានវ៉ាក់សាំងនៅក្នុងខ្លួនដែលជាកិច្ច ជាផ្នែកមួយនៃការការពារសុខភាពរបស់ប្រជាពលរដ្ឋសម្រាប់តខ្លួនម្នាក់ៗខ្ញុំកាលណាខ្ញុំជិតថ្មីម្ដងទៀតអំពាវនាវប្រជាពលរដ្ឋទទួលយកវ៉ាក់សាំងគឺយើងមិនខ្វះវ៉ាក់សាំងទេមកដល់ពេលនេះគឺយើងនៅមានវ៉ាក់សាំងច្រើនលានដុសនៅក្នុងឃ្លាំងប្រមាណជាង 7 លានដុសនៅក្នុងឃ្លាំងជាមួយនឹងវ៉ាក់សាំងដែលនៅមិនទាន់ដឹកចូលមកក្នុងប្រទេស 20 លានដុស តែមទៀតដូច្នេះយើងមានវ៉ាក់សាំងគ្រប់គ្រាន់ដើម្បីប្រើប្រាស់ហើយយើងនឹងមានប្រកាសគ្រប់គ្រាន់ដើម្បីនឹងទិញវ៉ាក់សាំងសម្រាប់ចាក់ជូនប្រជាពលរដ្ឋរបស់យើងខ្ញុំប្រកាសណាខ្ញុំសូមប្រគេនពរជូនប្រជាជនប្រសងគ្រប់ផងបងប្អូនជូនរួមជាតិសូមទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនជាមួយនឹងភាពសប្បាយរីករាយ នៅក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំសកល2023ខាងមុខនេះសូមអរព្រគុណសូមអរគុណ